បាទនឹងលោកតំណាងរបស់ក្រុមហ៊ុនសេងក្នុងហេងផលិតផលដំបូលតាពេជ្របំពាក់កម្រងការជូនដល់កីឡាកររបស់យើងទាំងពីររូបបាទសូមតែកដៃអបអរសាទរខ្លាំងៗទាំងអស់គ្នាបាទនេះគឺជាកិត្តិយសបាទសម្រាប់កីឡាករបាទជារឿងមួយដែលចាំបាច់បំផុតសម្រាប់ការចូលរួមបានកាលើកទឹកចិត្តផ្ដល់ជាកិត្តិយសបំពាក់កម្រងការដោយលោក បាទអាដាមសណៃតូតែមើលនៅលោកជាប្រធានសហព័ន្ធកីឡាប្រដាល់និងលោកដែលជាតំណាងក្រុមហ៊ុនសេងហុងហេងបាទផលិតផលដំបូលត្រាពេជ្រសូមអរគុណជូនចំពោះគណៈអធិបតីទាំងពីររូបបាទសូមអរគុណសម្រាប់ភ្ញៀវកិត្តិយសទាំងអស់ដែលបានផ្ដល់ជាការចូលរួមនៅក្នុងថ្ងៃនេះដូច្នេះសូមភ្លេងរុនឋានឡើងដើម្បីជូនដំណើរកីឡាកររបស់យើងទៅកាន់សងវៀនប្រគួរ សัปดาห์នេះទៅគឺថ្ងៃសុខគឺរៀងរាល់ថ្ងៃសុខនិងថ្ងៃអាទិត្យនៅកោះពេជ្រផ្លាស់មកនៅស្ទឹងមានជ័យទាំងពីរថ្ងៃសុខគឺផ្លាស់មកពីបឹងស្នោហើយនៅខាងបឹងស្នោគឺនៅសល់ចំនួន2កម្មវិធីគឺថ្ងៃសៅរ៍និងថ្ងៃអាទិត្យបាទការរំចង់ឃើញថាសោតអីទេបាទសោតយូរហើយកីឡាករទាំងពីរ ចាន់រតនានេះគឺមានគ្រូមកវឹកនឹងគឺលោកច័ន្ទប៊ុនធឿនដែលជាឪពុកបង្កើតតែម្ដងចក្រមត្រៀមត្រៀមកែរំចង់ក៏ដូចនោះដែរកីឡាករទាំងពីរប្រុងព្រៀងប្រកួតគូទី5ដែលជាគូឯកទឹកទី1គូទី5ដែលជាគូឯកទឹកទី1កែរំចង់មង្គលត្រហមមង្គលខៀវកីឡាករច័ន្ទរតនា ចាប់ផ្ដើមព្រលៀមបងប្អូនអ្នកស្នេហ៍ជនអបអរសាទរឲ្យព្រលៀមព្រឹត្តិការណ៍ការប្រកួតនៅថ្ងៃសុខទីរៀងរាល់សប្ដាហ៍នាំមកជូនលោកអ្នកដោយស៊ីម៉ង់ភ្នំជាប្រភេទស៊ីម៉ង់សម្រាប់ចាក់បេតុងនិងសម្រាប់ការងាររំភំធំៗដូចជាអាគារខ្ពស់ៗស្ពានថ្នល់ព្រលៀមសំខាន់ជាដើមស៊ីម៉ង់រូបភ្នំរឹងមាំពុះពីការស្មានបង្កើតនៅអច្ឆរិយៈនៃសំណង់ផលិតផលដំបូលត្រាពេជ្រ វិប្រោចាក់ទៅភ្លីមានច្រើនពណ៌ស្អាតប្រឡេកសំមើលស្អាតត្រូវតែចាក់ទៅភ្លីក៏មានអាតម៉ាក់ពណ៌ស្អាតល្អគុណគុណយូរអង្វែងផលិតផលដំបូលត្រាពេជ្រជាចម្រើនទី1របស់លោកអ្នកអរគុណដល់ម៉ាស៊ីនម៉ាស៊ូតូតូ Golden Bow មានគុណភាពខ្ពស់កម្លាំងខ្លាំងស៊ីប្រេងតិចប្រើធនមានទំនុកចិត្តអស់កង្វល់ពីនេះជួចជុលរយៈពេល1ឆ្នាំតាំងទី1កីឡាករទាំងពីរនៅស៊ើបគ្នានៅឡើយទេអត់តាន់ វាយកមែនតើឡើយទេហើយកីឡាករទាំងពីរបើសិនជាការប្រកួតមានការតាក់ទាញប្រិមិត្តមានការគ្រប់គ្រងនិងកីឡាករទាំងពីរនឹងបង្ហាញខ្លួនបាទនៅការប្រកួតព្រឹត្តិការណ៍ខ្មែរ Fighter នៅចុងខែមិថុនានេះបាទគឺមានវត្តមានកីឡាករច័ន្ទរតនាកែរំចង់នេះហើយហើយនឹងមានវត្តមានកីឡាករកម្ពុជាមួយទៀតគឺកីឡាករអែមខ្លឹមខ្មៅ 3 រូបនេះនឹងបង្ហាញខ្លួននៅខ្មែរ Fighter ចុងខែមិថុនានេះគឺថាកម្មវិធីប្រដាល់របស់អាកញ្ញាខាងបច្ចុប្បន្នគឺល្អមើលប្រដាក់គ្នារហូតថ្ងៃសុខថ្ងៃសៅរ៍និងថ្ងៃអាទិត្យចុងខែមានខ្មែរ Fighter ទៀតគឺថាបងប្អូនមិនខ្វះអ្វីទេសនាទេបាទចលោរតនា
ទាត់ក្រោមអត់ដល់គេចផុតពីការរំចង់អត់ទេហាគេដល់លោកអាញាក៏ណាបាទអត់បានទេពួកចាស់ហើយអាចជួងការស្មងគប់ដែរទៅមកជួងចាំស្មងឯទៅមិនទៅបាទប៉ុន្តែកីឡាគឺលះហាក់អញ្ចឹងបាទឆ្ងាយពីគ្រឿងញៀនយកពេលវេលាសល់ពីការសិក្សាពីប្រកបកិច្ចការរបស់ផ្សេងផ្សេងចូលរួមហាត់កីឡាទាំងអស់គ្នាដើម្បីសុខភាពបាទតក្រោមមានរំចង់មកហើយតឆ្វេងតពីរតនាសងវិញតឆ្វេងបញ្ជើពីរំចង់បាទវិញក្បាលនេះមិននេះបបេះតលៀនរតនាទឹកទី2ឈានមកដល់ទឹកទី2ហើយសម្រាប់គូទី5ដែលជាគូឯងនេះកីឡាករទាំងពីរបើចង់ប្រកួតនៅខ្មែរ Fighter ត្រូវតែប្រកួតឲ្យអស់ពីសមត្ថភាពនៅពេលនេះគាត់ទប់គ្នាមួយគីឡូ69បាត់ទុកសងគ្នាអាកតទាំងពីរគឺធ្លាប់ជាមិត្តនឹងគ្នាគឺធ្វើដំណើរទៅប្រកួតនៅក្រៅប្រទេសជាមួយគ្នាឥឡូវនេះប្រកួតជួបគ្នានៅសង្វៀនតែមួយទាត់ក្រោមជើងពីរតនាបាទសំទោសពីចិត្តកែរំចង់អេបាទចាប់វិញខ្លួនមកពីដងខ្លួនចូលចង់ជានីស្ដាំចាំងរតនាអីយយបាទទាត់ជើងក្រោមនេះបាទមួយជើងនេះគួតណាស់បាទបាក់ចន្ទុលចាំងរតនាអំបញ្ញមិញនេះទាត់ទាត់សងទៅវិញបាទនៅសៀបស្ទងនេះនៅឡើយទេបាទនៅរៀងញើតគ្នាទៅវិញទៅមកដូចគ្នាបាទពីព្រោះរំចង់ក៏មិនអាចធ្វើអីតាមទំនើងចិត្តរបស់ខ្លួនទៅលើរតនាបានដែររតនាក៏ជាកីឡាករដែលមានបទពិសោធន៍ច្រើនឆ្នាំមកហើយបាទមិនត្រឹមតែប៉ុណ្ណោះចាន់រតនានេះក៏ជាតារាសម្ដែងដែរឆ្លងកាត់ការថតកុនច្រើនរឿងដែរហើយប្រវត្តិរតនានេះគេហាត់ក្បាច់គុនតាំងពីតូចបាទបាទបាទបត់ស្ដាំល្អអីយូកែងបត់មួយល្អចង់រតនាធៈស៊ូចូលធៈដូចគ្នាក្បាច់ពិសេសពិសេសចាប់ដើមមកហើយបាទចូលហើយទៅហើយបាទវាយយើងបានបានការគ្រប់គ្រងបាទចង់ខឹងហើយចង់វាចូលច្រើនបាទបញ្ចាត់នៅកលៀនបកគោសហ្នឹងអត់ស្រួលទេមិនស្ដាប់ពីរតនាចាប់តោករុញអត់ទួលទេអេបាទចង់ទុយកលាកាសហើយកៃខោទេអាយ៉ាលោកចៃមិនជឿប្រយ័ត្នប្រយែងបងអាណត្តិលោកអញ្ញាកដាលបាទចាប់ទឹកទី2អាចមកដល់ទឹកទី3ហើយសម្រាប់គូឯគូទី5នេះមកគូក្រហមកែរំចោលមកគូគៀវច័ន្ទរតនាអញ្ចាតត់អត់ប្រកាយទេតត់ទៀងខ្លួនអោគ្នាអរកាសជង្គង់អត់មានជង្គង់មហាថាថានេះអត់លោកជិះមកជឿមកបែកអរគុណតដល់ត្រាក់ទ័រជន់ទីបាទត្រាក់ទ័រជន់ទីសេរី5045ទីបាទប៉ង2ផ្ដល់ជូននៃការបញ្ចុះតម្លៃពិសេសបងរំលង24ខែការប្រាក់0%សម្រាប់6ខែដំបូងអាយ៉ាមកយ៉ាចាន់រតនាសំសំតែជាក្បាច់ពិសេសបា
ៅច័ន្ទរតនានិងកែវរំចង់យកមកបង្ហាញជូនបងប្អូនរបស់យើងតែកំពុងតែទស្សនានៅទីនេះក៏ដូចជាតាមរយៈកញ្ចក់ទូទាស់បៃយ័នពុតស័កសំជាគូឯកពុតបាទបង្គោលក្រហមកែវរំចង់ធៀវច័ន្ទរតនាប្រយ័ត្នប្រយែងដូចគ្នាបៃយ៉ូបាទស្បាច់ពិសេសបាទចេះអីតរតនារំចង់គេថាចេះដែរបាទរតនាគេអ្នកជាយើងបច្ចេកមុនដៃស្ដាមមួយរបស់រតនាល្អជើងឆ្វេងតាត់ក្រោមតាត់សងវិញដល់រំចង់វាយពីក្រោមឡើងលើរំចង់ដឹងតន់វាយពីក្រោមចុះលើវិញហេបាទអ្នកទាំងពីរនេះពិតជាអស្ចារ្យមែនបាទគាត់ជើងក្រាមមួយល្អរំចង់គុកឃុំល្អដូចគ្នាដូរកណាត់ដៃអោបឡើងយកគង់ជង្គង់ពីក្រោយចូលកប៉ែកគូតលើសោផ្លាច់រតនាបាទអាយើងបាទជម្រាបឲ្យអស់សេចក្តីទៅកែវរំចង់នេះឲ្យពុកគេជាអ្នកបង្ហាត់រតនាក៏ឲ្យពុកអ្នកបង្ហាត់ដូចគ្នាបាទឪពុកកែវរំចង់នេះក៏ជាអ្នកប្រដាល់មួយរូបដែរឪពុកកែវច័ន្ទរតនាគោអ្នកប្រដាល់លើគ្នាឥឡូវនេះបណ្ដោះបណ្ដាលកូនឲ្យជាតំពាំងឆ្លងឫស្សីបាទទទួលនៅមរតកវប្បធម៌ក្បាច់ប្រដាល់បុរាណខ្មែររបស់យើងដែលមានអាយុកាលជាង2សហស្វ័តមកហើយបាទល្អណាស់អាយ៉ាគូទី5ដែលជាគូឯកទឹកទី4បាទទឹកទី4ហើយសម្រាប់គូឯកចង្កតាគូក៏ហៅកែរំចង់មិនហើយបាទសឹកទៅបាច់ឲ្យទឹកកលាករទាំងពីរដល់ចង់បាយគ្នាមែនតើទៅបាទអីយ៉ាអីយ៉ាអីយ៉ាជើងស្ដាំជើងឆ្វេងមានភ័ក្រមានពត់បាទមានគ្រប់កំពុងតែមូបាញ់ចូលអីយ៉ាសូមម្ដងទៀតមកបាទបាទអូននេះគឺគាំទ្រមែនតើកណ្ដាករទាំងពីរតុតក្រោមជើងរតនាជុំគុំឆ្វេងរំចង់តើដៃឲ្យលោកអាចារ្យយើងមកអាញាកណ្ដាលោកជ័យបញ្ជាចាស់តែលះអ្នកស្ដាំពីអត់ដល់ទេរត់កែស្ដាំឆ្វេងមួយដៃពីកែរំចង់បាត់ក្រោមរតនាមួយដៃស្ដាំរបស់ចាំរតនារតនាក្តាប់ដៃល្អវ៉ាត់មួយដងមួយពីពិតជាអ្នកប្រដាល់ពិតបាទកីឡាករគឺវាយអញ្ចឹងបាទមិត្តភ័ក្ដិក្រៅសាយវិញបាទមិនយកមិត្តភាពយកមកឲ្យខូចកិត្តិយសនៅលើសង្វៀនទេបាទបាញ់ចេញឲ្យអស់បាទអចេតនាបាទអចេតនាទេបាទច័ន្ទរតនាក៏គ្មានបំណងដែរបាទ
ំប្រដាប់ការពារប្រកួតបន្តបាទរតនាសំទុះបាទសំទុះអាយោចាតែងមួយតែងបាត់ថែមទៀតទីរំចង់ទៅបាត់ហើយយ៉ាងណាឲ្យរតនា2 5 7 8ចាចាប់ទឹកទី4ទឹកទី5នេះពិតជាទឹកដែលធ្វើឲ្យអស់លោកស្រីនេះបញ្ញាក្តៅក៏គុកឲ្យបាទអីយ៉ូយល្អណាស់មួយជើងនេះអេមិនធម្មតាសូមអបអរសាទរដល់កីឡាកររបស់យើងម្ដងទៀតមកសាដល់បងទាំងពីរពិតប៉ុណ្ណាសាសំជាក្លាកល្បីឈ្នះឬចាញ់មិនជាបញ្ហាអីយ៉ាអីយ៉ូយមិនបានទេមួយជើងអំបាញ់មិញនេះមានធ្វើថាភ្ជូរសមុទ្របើចំកញ្ចឹងក៏ចប់សពគ្រប់ហើយរតនារតនាក៏ដឹងដែរជើងនេះបាទប៉ុន្តែក៏ស្គាល់ដែរបាទដឹងដែរមិនឲ្យអីណាសុទ្ធតែគូឯងដូចគ្នាតើក្រោមអីអូតែងរបស់រំចង់បបែបន្តិចបាទអ្នកគ្រប់គ្រងមានដូចគ្នាកីឡាកររ៉េពីអ្នករំចង់ទាំងរតនាបាទស្មើគ្នាជើងក្រោមគាត់រតនារតនាតម្លាក់ដៃលៀនដាក់បាទអីយ៉ាគាត់ក្រោមមួយខោដូចគ្នាបើកដល់លោកអាញាកដាជ័យមិនជឿមកជើងរំចង់មិញរតនាចូលបាទអាយយអត់បានទេចុងទឹកទី5តែមួយបាត់ហើយបែកចាយអាយាអេយើអាយាអេមិនបានទេលោកអាញាកណាលើខ្ញុំជ្រាវចំនួនណាអូនតែដៃឲ្យលោកទូជ័យបញ្ជាខ្លាំងខ្លាំងទាំងអស់គ្នាលើបាទតែដៃឲ្យកលាដោទាំងពីររូបរបស់យើងហើយអរគុណណាស់បាទជាថ្មីម្ដងទៀតអរគុណជូនចំពោះការរំចង់ច័ន្ទរតនាដែលបានបំពេញតួនាទីនិងភារកិច្ចរបស់ខ្លួនបានយ៉ាងល្អប្រសើរបំផុតឆ្លើយតបទៅនឹងការចំណាយពេលវេលាដ៏មានតម្លៃរបស់ទស្សនិកជននិងទូរទស្សនិកជនសូមអរគុណជាពលិទ្ធចាំស្ដាប់លទ្ធផលរបស់គ្នាចា៎ឥឡូវនេះលទ្ធផលជាផ្លូវការបានមកដល់ទុកគណៈកម្មការរបស់យើងទៀតហើយដូច្នេះនាងខ្ញុំសូមអនុញ្ញាតប្រកាសជូនតែម្ដងគឺកីឡាករកែវរំចង់បង្គោលក្រហមជាអ្នកទទួលបានជ័យជម្នះលើកីឡាករបង្គោលភីវបាទសូមអរគុណ